តាមទីទីស្នើសុំជួបអារម្មណ៍គុំសកាដើម្បីលោកគុំសកាបកស្រាយការពិតឬជាពាក់ព័ន្ធទៅនឹងរឿងអាស្រូវជាមួយកញ្ញាស្រីផងដែរក៏ឡងមកគឺយើងខ្ញុំព្រមយើងខ្ញុំតែងតែទីទីឲ្យគាត់បកស្រាយការពិតតែការទីទីរបស់យើងខ្ញុំតែងតែមិនបានជោគជ័យដោយសារអារម្មណ៍ជាពេញពេញឬជាតែងតែជាយាមជំរុញឲ្យកកម្មជនឬជាអង្គរៈជាយាមរារាំងតតល់ខ្ញុំមិនឲ្យជួបដល់គុណសាខាដែរពាក់ព័ន្ធទៅនឹងរឿងអាស្រូវបាត់ដល់គុណសាខាខ្ញុំសូមរំលឹកនៅចំណុច2ទី1បើយើងនិយាយអំពីតតភាពនៃច្បាប់គឺលើគុណសាខាក៏ប៉ុន្តែប្រព័ន្ធអំពើខុសច្បាប់រំលោភរដ្ឋធម្មនុញ្ញផងដែរចំពោះចំណុចនេះផងដែរគឺចំពោះចំណុចនេះផងដែរគឺអាយដល់គុណសាខាលោកបានជាយាមគិតវិញតតនឹងសំណើការសុំជួបរបស់យុវជនក៏ដូចជាការទៀមទីឲ្យចូលបំភ្លឺរបស់តឡាការផងដែរអញ្ចឹងទៀមទីនៃការតឡាការនេះផងដែរក៏លោកបានរំលោភទៅលើអំណាចរបស់តឡាការមិនជាយើងចូលបំភ្លឺចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងកញ្ញាស្រីមុំកញ្ញាស្រីមុំក៏បានបកស្រាយរួចមកហើយថាសារសម្លេងនៃសន្ទនារវាងកញ្ញាជាមួយនឹងប្រុសម្នាក់ដែលសរសើរថាជាលោកគុំសកលនោះក៏កញ្ញាបានសារភាពរួចមកហើយថាជាសម្លេងពិតរបស់រងគុំសកលនោះផងដែរអញ្ចឹងបើសិនជាកញ្ញាស្រីមុំដែលជាភិក្ខុដែលគូសន្ទនានោះបានសារភាពរួចមកហើយថាជាសម្លេងពិតរបស់អាយដាមគុំសកលដូច្នេះការពិតក៏បានបង្ហាញហើយលោកក៏ប្រឈមនឹងមុខច្បាប់ផងដែរទៅទៅនឹងបណ្ដឹងរបស់កញ្ញាធីសវណ្ណថាឬជាបណ្ដឹងរបស់កញ្ញាស្រីមុំដូច្នេះមិនអាចគេចវៃបានទេពីព្រោះការស្រីមុំបានសារភាពរួចមកហើយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងគុណធម៌ជំនាញដឹកនាំបើនិយាយទៅភាពជំនាញដឹកនាំនៃគណៈបញ្ញោបាយក៏ដូចជាភាពជំនាញតំណាងរាជនៅក្នុងសភាលោកពូមានទំនួលខុសត្រូវជាអ្នកដឹកនាំមានគំរូជាអ្នកស្អាតស្អំមិនប្រព្រឹត្តអំពើពុករលួយមិនប្រព្រឹត្តអំពើអសីលធម៌សង្គមបើសិនជាលោកគុំសុខាចង់ផ្លាស់ប្ដូរសង្គមមួយនេះទៅជាសង្គមដែលមានភាពរីចម្រើនជឿនលឿនចង់ផ្លាស់ប្ដូរអ្វីមួយដែលលោកតែងតែទៀមទាននោះសូមលោកមេត្តាផ្លាស់ប្ដូរខ្លួនឯងជាមុនសិនបង្កើតនូវភាពស្អាតស្អំគ្មានអំពើអនាចារគ្មានអំពើពុករលួយជាមុនសិនដើម្បីជាគំរូដល់យុវជនដល់ប្រជាពលរដ្ឋជំនាន់ក្រោយផងដែរដូច្នេះនៅក្នុងករណីនេះខ្ញុំសូមអះអាងថាអាយដាមគុំសខាលោកពូតាចេញមុខបកស្រាយជាសាធារណៈសំទោសកម្មសកម្មជនគឺជាអ្នកគ្រប់គ្រងឬជាមហាជនទូទាំងប្រទេសនេះផងដែរថាតើករណីសម្លេងនៅបានបៃធ្លីនេះជាសម្លេងពិតរបស់លោកឬយ៉ាងណាពិតមិនពិតមិនបានធ្វើឲ្យប៉ះពាល់ទាំងស្ងោសម្រាប់ពួកខ្ញុំដែលជាអ្នកតែងទៅទៀមទាននោះទេតែអ្វីសំខាន់គឺខ្ញុំចង់ឲ្យលោកជំនាញរងមានទំនួលខុសត្រូវចំពោះមហាដឹងចង់ថាតើអីដល់គុំសខាប្រព្រឹត្តមែនឬក៏យ៉ាងណាបើលោកគុំសខានៅតែព្យាយាមគេចវេះព្យាយាមមិនចូលជួបទៅតាមសំណើរបស់តឡាការព្យាយាមនិយាយពីពួកយើងខ្ញុំដែលជាក្រុមជនទៀមទានតាមសំជួលរបស់គុំសខាលោកមិនមែនជាអ្នកនយោបាយលោកមិនតាក់សំពីតាមនាំសម្រាប់ពួកជាតិបាទពីពួកពួកខ្ញុំជាយុវជនមិនចង់បានត្រូវការមេដឹកនាំទីនេះទេពួកខ្ញុំយើងដែលថាពួកខ្ញុំតែគាត់ឈ្មោះជាមួយក្រុមជំនួយគឺបើចង់ផ្លាស់ប្ដូរសង្គមគេជិះពងថាសំដល់មានពាក់ព័ន្ធបកលណាមាននឹងការប្រប័ននយោបាយណាទុំលោកផ្លាស់ប្ដូរផ្នែកក្នុងទឹកចំណុចទី3ហើយរំកុំសថាគឺលោកមានចំណុចជាច្រើនដែលបងមកបកជំនាញតាមដល់យកច្បាស់ដែរតែជំនាញរបស់នេះពិសេសលោកបានប្រព្រឹត្តនៅអឺរួយតាមរយៈអ្វីដែលខ្ញុំបានដាក់ស្នើទៅកាន់អង្គភាពចាក់ទៅរួយគឺជាទ
ៀបដឹងរបស់កញ្ញាទីបន្ថាក៏ជាៀបដឹងរបស់កញ្ញាសង្គមអញ្ចឹងបន្ទាប់បើសិនជាមិនមានការចូលជួបបុគ្គលឬជាមិនមានការឆ្លើយតបទៅតាមថាជួនឬជួនលោកដើម្បីថាឥឡូវខាងយុវជនគួរតែរងចាំរយៈពេលមួយខែលោកបញ្ចប់វេទិកាសិនឲ្យខាងយុវជន2ឬក៏3នាក់ដើម្បីជួបជុំគុំសិក្ខាអាយដងគុំសិក្ខាដើម្បីឆ្លើយបំភ្លឺពីព័ត៌មានអ្វីដែលលោកខាងយុវជនចង់ចង់សួរក៏ប៉ុន្តែលោកព្យាយាមរុញបើបានផ្ដល់ឲ្យសកម្មជនគឺជាអង្គរដ្ឋរបស់លោកមករៀបរៀងមកទប់យុវជនរបស់លោកខ្ញុំដែលទៅតែខ្លួនទៅទេមិនមានដំបងមិនមានអាវុធអីដើម្បីទៅបង្កហឹង្សាឬក៏តាមរំខានអប់រំទេដូច្នេះសូមមេត្តាសារព័ត៌មានដែលបានចុះផ្សាយកន្លងមកគឺសូមមេត្តាកែប្រែចំណុចនេះខ្ញុំមិនអាចទទួលយកបានទេគឺជាអព្យាក្រឹតឯករាជ្យគឺមិនត្រូវជួយអីទេដូច្នេះគឺខ្ញុំមានទំនួលខុសត្រូវចំពោះមហាដឹងចង់ថាតើអីដល់គុំសិក្ខាប្រព្រឹត្តមែនឬក៏យ៉ាងណាបើលោកគុំសិក្ខាណចៅជាយាមគិតវត្តជាយាមមិនចូលជួបទៅតាមសំណើរបស់តុលាការជាយាមនេះបែបពីពួកយើងខ្ញុំដែលជាក្រុមជំនុំគៀមទៀនតាមសូមជួយដល់គុំសិក្ខាលោកមិនមែនជាអ្នកនយោបាយលោកមិនតាក់សំពីតាមរងចាប់ពួកជាបាទពីពួកពួកខ្ញុំជាយាមប្រជុំបញ្ចប់បានក្នុងត្រូវការមេដឹកនាំទីនេះទេពួកពួកខ្ញុំយើងដែលថាគុំថារៀបរបស់មកយើងមិនអាចចូលជួយយើងបើចង់ដាក់ប្រដៅគុំគេជាគុំថាសំបាទមានពាក់ព័ន្ធបកគលណាមាននឹងការប្របញ្ញោបាយណាទុំលោកដាក់ប្រដៅផ្នែកក្នុងទៅចំណុចទី3ទៅជាសង្គមដែលមានភាពរីចម្រើនជឿនលឿនចង់ផ្លាស់ប្ដូរអ្វីមួយដែលលោកតែងតែទៀមទាននោះសូមលោកមេត្តាផ្លាស់ប្ដូរខ្លួនឯងជាមុនសិនបង្កើតនូវភាពស្អាតស្អំគ្មានអំពើអនាចារគ្មានអំពើពុករលួយជាមុនសិនដើម្បីជាគំរូដល់យុវជនដល់ប្រជាពលរដ្ឋជំនាន់ក្រោយផងដែរដូច្នេះនៅក្នុងករណីនេះខ្ញុំសូមអះអាងថាអាយដងគុំសិក្ខាលោកគួរតែចេញមុខបកស្រាយជាសាធារណៈសំទោសសកម្មជនគឺជាអ្នកគ្រប់គ្រងឬជាមហាជនទូទាំងប្រទេសនេះផងដែរថាតើករណីសម្លេងនៅបានបៃធ្លីនេះជាសម្លេងពិតរបស់លោកឬយ៉ាងណាពិតមិនពិតមិនបានធ្វើឲ្យប៉ះពាល់ខ្លាំងស្ងួតសម្រាប់ពួកខ្ញុំដែលជាអ្នកតែងទៅទីមទីនោះទេតែអ្វីសំខាន់គឺខ្ញុំចង់ឲ្យលោកជាអញ្ចឹងបើសិនជាកញ្ញាស្រមដែលជាភិក្ខុដែលគូសន្តាននោះបានសារភាពរួចមកហើយថាជាសម្លេងពិតរបស់អាយដងគុំសិក្ខាដូច្នេះការពិតក៏បានបង្ហាញហើយលោកក៏ប្រឈមនឹងមុខច្បាប់ផងដែរទៅទៅនឹងបណ្ដឹងរបស់កញ្ញាធីសវណ្ណថាឬជាបណ្ដឹងរបស់កញ្ញាស្រីមុំដូច្នេះមិនអាចគេចវេបានទេពីព្រោះការស្រីមុំបានសារភាពរួចហើយចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងគុណធម៌ជាអ្នកដឹកនាំបើនិយាយទៅភាពជាអ្នកដឹកនាំនៃគណៈបកនយោបាយក៏ដូចជាភាពជាអ្នកតំណាងរាស្ត្រក្នុងសភាលោកគួរមានទំនួលខុសត្រូវជាអ្នកដឹកនាំមានគំរូជាអ្នកស្អាតស្អំមិនប្រព្រឹត្តអំពើពុករលួយមិនអំពើអសិលធម៌សង្គមបើសិនជាលោកគុំសិក្ខាចង់ផ្លាស់ប្ដូរសង្គមមួយនេះគុំសិក្ខាក៏ប៉ុន្តែប្រព្រឹត្តអំពើខុសច្បាប់រំលោភរដ្ឋធម្មនុញ្ញផងដែរចំពោះចំណុចនេះផងដែរគឺអាយដងគុំសិក្ខាលោកបានជាយាមគិតវិញតេតតងសំណើការសុំជួបរបស់យុវជនក៏ដូចជាការទៀមទីឲ្យចូលបំភ្លឺរបស់តុលាការផងដែរអញ្ចឹងទៀមទីនៃការតឡាការនេះផងដែរក៏លោកបានរំលោភទៅលើអំណាចរបស់តឡាការមិនជាយើងចូលបំភ្លឺចំណុចមួយទៀតគឺពាក់ព័ន្ធទៅនឹងកញ្ញាស្រីមុំកញ្ញាស្រីមុំក៏បានបកស្រាយដូចមកហើយថាសារសម្លេងនៃសន្តានីរវាង
កញ្ញាជាមួយនឹងប្រងនេះដែលសរសើរថាជាលោកគុំសកលក៏កញ្ញាបានសារភាពរួចមកហើយថាជាសម្លេងពិតរបស់រងគុំសកលនៅផងដែរតាមទីមទីស្នើសុំជួបអរងគុំសកលដើម្បីលោកគុំសកលបកស្រាយការពិតឬជាពាក់ព័ន្ធទៅនឹងរឿងអាស្រូវជាមួយនឹងកញ្ញាស្រីផងដែរក៏ឡងមកគឺយើងខ្ញុំព្រមយើងខ្ញុំតែងតែទីមទីឲ្យគាត់បកស្រាយការពិតតែការទីមទីរបស់យើងខ្ញុំតែងតែមិនបានជោគជ័យដោយសារអរងជាពេញវិញឬជាតែងតែជាយាមជំរុញឲ្យកណ្ដាសកម្មជនឬជាអង្គរៈជាយាមរារាំងតុបតលខ្ញុំមិនឲ្យជួបដល់គុណសកលផងដែរពាក់ព័ន្ធទៅនឹងរឿងអាស្រូវបាត់អគុណសកលខ្ញុំសូមរំលឹកនៅចំណុច2ទី1បើយើងនិយាយអំពីតក្កវិជ្ជានៃច្បាប់គឺលើក